យន្តហោះចម្បាំងទាំងឡាយដែលមានទំហំធំជាងគេបំផុតនៅក្នុងពិភពលោកនៅក្នុងវីដេអូមុនលោកអ្នកច្បាស់ច្បាស់ជាអ្នកបកហើយនៅយន្តហោះចម្បាំងដែលមានតម្លៃថ្លៃបំផុតនិងយន្តហោះចម្បាំងដែលមានល្បឿនលឿនបំផុតនៅក្នុងពិភពលោកនៅក្នុងវីដេអូនេះសូមអញ្ជើញលោកអ្នកទៅស្គាល់យន្តហោះចម្បាំងដែរក៏ប៉ុន្តែយើងនិយាយអំពីទំហំរបស់វាតើនៅក្នុងពិភពលោកជាងនេះយន្តហោះចម្បាំងដែលមានទំហំធំបំផុតទាំងឡាយគឺជាយន្តហោះចម្បាំងអ្វីខ្លះមានតម្លៃថ្លៃប៉ុណ្ណានិងជាយន្តហោះចម្បាំងរបស់ប្រទេសណាខ្លះជាបន្តលោកអ្នកនឹងបានដឹងបុរីមេគង្គឡែនមុតផ្ទះស្អាតដាច់គេលំដាប់ទី10យន្តហោះចម្បាំង Boeing FA-18EF Super Hornet នេះគឺជាយន្តហោះចម្បាំងល្បឿនលឿនរបស់សហរដ្ឋអាមេរិកវាត្រូវបានផលិតឡើងដោយក្រុមហ៊ុន McDonnell Douglas ចន្លោះឆ្នាំ95ទៅដល់ឆ្នាំ97និងត្រូវបានផលិតបន្តដោយក្រុមហ៊ុន Boeing Defense Space and Security ពីឆ្នាំ97មកទល់នឹងពេលបច្ចុប្បន្នវាបានចេញហោះហើរជាលើកដំបូងនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ1995និងត្រូវបានអាមេរិកយកមកប្រើប្រាស់នៅក្នុងឆ្នាំ2001នៅក្នុងពេលបច្ចុប្បន្នវាត្រូវបានប្រើប្រាស់ជាចម្បងដោយកងទ័ពជើងទឹករបស់សហរដ្ឋអាមេរិកកងទ័ពជើងអាកាសរបស់អូស្ត្រាលីនិងកងទ័ពជើងអាកាសរបស់ប្រទេសគុយវ៉េតចំនួននៃការផលិតរបស់វាតាំងពីឆ្នាំ1995មកទល់នឹងពេលបច្ចុប្បន្ននេះមានប្រមាណជាជាង630គ្រឿងយន្តហោះចម្បាំងនេះមានអ្នកបើកចំនួន2នាក់វាមានបណ្ដាញប្រវែង 18.31 ម៉ែត្រមានប្រវែងស្លាម 13.62 ម៉ែត្រមានកម្ពស់ 4.88 ម៉ែត្ររីឯទំហំស្លាបរបស់វាមាន 46.5 ម៉ែត្រការ៉េយន្តហោះចម្បាំងនេះមានទម្ងន់ទទេ 14 តោន 552 គីឡូក្រាមទម្ងន់សរុបរបស់វាមាន 21 តោន 320គីឡូក្រាមរីឯទម្ងន់អន្តរប្រមាណនៅពេលហោះហើរឡើងមាន 29 តោន 937 គីឡូក្រាមល្បឿនអន្តរប្រមាណរបស់យន្តហោះចម្បាំងនេះមានប្រមាណជា 1915 គីឡូម៉ែត្រនៅក្នុង1ម៉ោងរយៈចម្ងាយដែលវាហោះហើរបាននោះមាន 2346 គីឡូម៉ែត្រនៅក្នុងទីអាកាសយន្តហោះចម្បាំងនេះអាចហោះហើរចូលទៅដល់15គីឡូម៉ែត្រផុតពីផ្ទៃរបស់ផែនដីសព្វវត្តសំខាន់សំខាន់ដែលត្រូវបានបំពាក់នៅលើយន្តហោះចម្បាំងនេះមានដូចជាកំភ្លើងយន្តក្របបែកហើយនិងមីស៊ីលលំដាប់ទី9យន្តហោះចម្បាំង Lockheed Martin F-22 Raptor នេះគឺជាយន្តហោះចម្បាំងម៉ាស៊ីនផ្លុះល្បឿនលឿនមួយប្រភេទទៀតរបស់សហរដ្ឋអាមេរិកវាត្រូវបានផលិតឡើងដោយក្រុមហ៊ុន Lockheed Martin Aeronautics ហើយនិងក្រុមហ៊ុន Boeing Defense Space and Security វាបានចេញហោះហើរជាលើកដំបូងនៅថ្ងៃទី7ខែ9ឆ្នាំ1997នឹងត្រូវបានអាមេរិកយកមកប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី15ខែធ្នូឆ្នាំ2005វាត្រូវបានប្រើប្រាស់ជាចម្បងដោយកងទ័ពអាកាសរបស់សហរដ្ឋអាមេរិកយន្តហោះចម្បាំងនេះត្រូវបានអាមេរិកផលិតចន្លោះឆ្នាំ1996មកទល់នឹងឆ្នាំ2011នៅក្នុងចំនួន195គ្រឿងយន្តហោះចម្បាំង M22 Raptor មានអ្នកបញ្ជាតែម្នាក់ប៉ុណ្ណោះវាមានបណ្ដាញប្រវែង 18.92 ម៉ែត្រមានប្រវែងស្លាប 13.56 ម៉ែត្រមានកម្ពស់ 5.08 ម៉ែត្ររីឯទំហំស្លាបរបស់វាមាន78ម៉ែត្រការ៉េទម្ងន់ទទេរបស់យន្តហោះចម្បាំងនេះមាន19តោន700គីឡូក្រាមទម្ងន់សរុបរបស់វាមាន29តោន410គីឡូក្រាមរីឯទម្ងន់អន្តរប្រមាណអាចហោះហើរបានមាន38តោនយន្តហោះចម្បាំងនេះអាចធ្វើដំណើរនៅក្នុងចម្ងាយ3000គីឡូម៉ែត្ររីឯល្បឿនអន្តរប្រមាណរបស់វាមាន2414គីឡូម៉ែត្រនៅក្នុង1ម៉ោងរីឯរយៈកម្ពស់ដែលវាអាចហោះហើរផុតពីផ្ទៃរបស់ផែនដីនោះមាន20គីឡូម៉ែត្ររីឯសព្វាវុធដែលបំពាក់នៅលើយន្តហោះចម្បាំងនេះមានកំភ្លើងយន្តមីស៊ីលបាញ់ចេញពីអាកាសទៅកាន់អាកាសមីស៊ីលបាញ់ចេញពីអាកាសទៅកាន់ផ្ទៃដីនិងមីស៊ីលប្រឆាំងជាមួយនឹងនាវាចម្បាំងរីឯតម្លៃរបស់វាវិញនៅក្នុងមួយគ្រឿង Lockheed Martin M22 Raptor នេះមានតម្លៃ133លានដុល្លារសហរដ្ឋអាមេរិកលំដាប់ទី8យន្តហោះចម្បាំង Kraman F-14 Tomcat Kraman F-14 Tomcat គឺជាយន្តហោះចម្បាំងល្បឿនលឿនប្រើប្រាស់ម៉ាស៊ីនផ្លុះរបស់សហរដ្ឋអាមេរិកវាគឺជាប្រភេទយន្តហោះចម្បាំងពហុមុខងារអាចធ្វើការវាយប្រហារអាចធ្វើការដឹកជញ្ជូនក៏បាន
វាត្រូវបានផលិតឡើងដោយក្រុមហ៊ុន Kramen បានចេញហោះហើរជាលើកដំបូងនៅថ្ងៃទី21ខែធ្នូឆ្នាំ1970និងត្រូវបានគេយកមកប្រើប្រាស់នៅថ្ងៃទី22ខែកញ្ញាឆ្នាំ1974ក៏ប៉ុន្តែសម្រាប់កងទ័ពជើងទឹករបស់អាមេរិកបានដាក់វាឲ្យចូលនិវត្តន៍ទៅហើយកាលពីថ្ងៃទី22ខែកញ្ញាឆ្នាំ2006វាត្រូវបានគេផលិតឡើងចន្លោះឆ្នាំ1969ទៅទួលឆ្នាំ1991នៅក្នុងចំនួន712គ្រឿងយន្តហោះចម្បាំងនេះមានអ្នកបើកចំនួន2នាក់វាមានបណ្ដោយប្រវែង 19.13 ម៉ែត្រមានប្រវែងស្លាប 19.54 ម៉ែត្រមានកម្ពស់ 4.9 ម៉ែត្ររីឯទំហំស្លាបរបស់វាមាន 52.5 ម៉ែត្រការ៉េទំនុនតតេរបស់វាមាន19តោន838គីឡូក្រាមទំនុនសរុបមាន27តោន669គីឡូក្រាមរីឯទំនុនអតិប្រមានៅពេលហោះហើរមាន33តោន725គីឡូក្រាមយន្តហោះចម្បាំងនេះអាចធ្វើដំណើរបានចម្ងាយជាង3000គីឡូម៉ែត្ររីឯល្បឿនអតិប្រមារបស់វាមាន2485គីឡូម៉ែត្រនៅក្នុងមួយម៉ោងអាវុធចម្បងចម្បងដែលត្រូវបានគេបំពាក់នៅលើយន្តហោះចម្បាំងនេះមានកំភ្លើងយន្តរ៉ុកកែតមីស៊ីលនិងគ្រាប់បែកក៏ដូចជាអាវុធប្រភេទតូចតាចផ្សេងៗទៀតចំពោះតម្លៃវិញនៅក្នុងមួយគ្រឿង Kramen F14 Tomcat មានតម្លៃ$38,000សហរដ្ឋអាមេរិកលំដាប់ទី7យន្តហោះចម្បាំង McDonnell Douglas F15E Strike Eagle យន្តហោះចម្បាំង Entry F15E Strike Eagle គឺជាយន្តហោះចម្បាំងល្បឿនលឿនរបស់សហរដ្ឋអាមេរិកវាគឺជាប្រភេទយន្តហោះចម្បាំងពូកមុខងារដែលអាចទៅប្រហារទាំងនៅលើផ្ទៃអាកាសនិងពីផ្ទៃអាកាសទៅកាន់ផ្ទៃដីចន្លោះឆ្នាំ1985ដល់ឆ្នាំ97វាត្រូវបានផលិតឡើងដោយក្រុមហ៊ុន McDonnell Douglas ហើយចន្លោះឆ្នាំ97មកទល់នឹងពេលបច្ចុប្បន្នវាត្រូវបានផលិតឡើងដោយក្រុមហ៊ុន Boeing Defense Space and Security វាបានចេញហោះហើរជាលើកដំបូងនៅថ្ងៃទី11ខែធ្នូឆ្នាំ1986និងត្រូវបានអាមេរិកយកមកប្រើប្រាស់នៅក្នុងឆ្នាំ1988នៅក្នុងពេលបច្ចុប្បន្នវាត្រូវបានប្រើប្រាស់ជាចម្បងដោយកងទ័ពអាកាសរបស់អាមេរិកកងទ័ពអាកាសរបស់ប្រទេសអារ៉ាប៊ីសាអូឌីតកងទ័ពអាកាសរបស់ប្រទេសអ៊ីស្រាអែលនិងកងទ័ពអាកាសរបស់ប្រទេសកូរ៉េខាងត្បូងវាត្រូវបានផលិតចន្លោះឆ្នាំ1985មកទល់នឹងពេលបច្ចុប្បន្នក្នុងចំនួន525គ្រឿងយន្តហោះចម្បាំងដ៏ល្បីឈ្មោះរបស់អាមេរិកនេះមានអ្នកបើកចំនួន2នាក់មានបណ្ដោយប្រវែង 19.44 ម៉ែត្រមានប្រវែងស្លាប 13.035 ម៉ែត្រមានកម្ពស់ 5.64 ម៉ែត្ររីឯទំហំស្លាបរបស់វាមាន 56.5 ម៉ែត្រការ៉េទំនុនតតេរបស់វាមាន14តោន379គីឡូក្រាមទំនុនសរុបនៅពេលហោះហើរឡើងមាន36តោន741គីឡូក្រាមលើបឿនអតិប្រមាណរបស់វាវិញមានរហូតទៅ2656គីឡូម៉ែត្រនៅក្នុងមួយម៉ោងរីឯចម្ងាយអតិប្រមាណដែលវាអាចហោះហើរទៅដល់មានជាង3900គីឡូម៉ែត្ររយៈកម្ពស់ដែលវាអាចហោះហើរផុតពីផ្ទៃរបស់ផែនដីមាន18គីឡូម៉ែត្រសពិវុធសំខាន់សំខាន់ដែលគេបំពាក់នៅលើយន្តហោះចម្បាំងនេះមានកំភ្លើងយន្តមានមីស៊ីលដែលជាប្រភេទមីស៊ីលបាញ់ពីអាកាសទៅអាកាសនិងមីស៊ីលបាញ់ពីអាកាសទៅកាន់ផ្ទៃដីក្រៅពីនេះវាអាចបំពាក់ដោយក្របែកទំនើបទំនើបជាច្រើនតម្លៃរបស់វានៅក្នុងមួយគ្រឿងមានប្រមាណជា30.6លានដុល្លារសហរដ្ឋអាមេរិកលំដាប់ទី6យន្តហោះចម្បាំងសុខយសុ57សុខ57គឺជាយន្តហោះចម្បាំងដ៏ល្បីល្បាញរបស់រុស្ស៊ីវាគឺជាប្រភេទយន្តហោះចម្បាំងបង្កាយប្រើប្រាស់ម៉ាស៊ីនភ្លុះនិងពហុមុខងារវាត្រូវបានឌីហ្សាញឡើងដោយក្រុមហ៊ុនសុខយហើយត្រូវបានផលិតឡើងដោយក្រុមហ៊ុន Cosmos on Amur Aircraft Plan វាបានចេញហោះហើរជាលំដាប់នៅថ្ងៃទី29ខែមករាឆ្នាំ2010នឹងត្រូវបានរុស្ស៊ីយកមកប្រើប្រាស់នៅថ្ងៃទី25ខែធ្នូឆ្នាំ2020រីឯកងទ័ពអាកាសដែលប្រើប្រាស់យន្តហោះនេះជាចម្បងគឺកងទ័ពអាកាសរបស់រុស្ស៊ីវាត្រូវបានផលិតឡើងចន្លោះឆ្នាំ2019មកទល់នឹងពេលបច្ចុប្បន្ននេះហើយមានចំនួនត្រឹមតែ21គ្រឿងតែប៉ុណ្ណោះដែលក្នុងនោះ10គ្រឿងត្រូវបានគេផលិតសម្រាប់ការធ្វើតេស្តយន្តហោះចម្បាំងដ៏ល្បីឈ្មោះរបស់រុស្ស៊ីនេះមានតែបញ្ជាតែម្នាក់ប៉ុណ្ណោះវាមានបណ្ដោយប្រវែង 20.1 ម៉ែត្រមានប្រវែងស្លាប 14.1 ម៉ែត្រមានកម្ពស់ 4.6 ម៉ែត្រទំហំស្លាបរបស់វាមាន 78.8 ម៉ែត្រការ៉េទំនុនតតេរបស់យន្តហោះចម្បាំងនេះមាន18តោនហើយទំនុនសរុបរបស់វាមាន25តោនទំនុនសរុបនៅពេលហោះហើរឡើងមាន35តោន
អន្តរជាតិមួយពេញរបស់វាគឺជាទម្ងន់វិញមាន11,385គីឡូក្រាមយន្តហោះចម្បាំងនេះមានល្បឿនតែប្រមាណ2,300គីឡូម៉ែត្រនៅក្នុងមួយម៉ោងហើយវាអាចហោះហើរបានចម្ងាយ3,500គីឡូម៉ែត្រអាវុធចម្បងនៅលើយន្តហោះចម្បាំងនេះមានកម្លាំងយន្តមីស៊ីលដែលជាប្រភេទមីស៊ីលបាញ់នៅលើផ្ទៃអាកាសទៅកាន់ផ្ទៃអាកាសមីស៊ីលបាញ់ចេញពីផ្ទៃអាកាសទៅកាន់ផ្ទៃដីមីស៊ីលប្រឆាំងជាមួយនឹងនាវាចម្បាំងហើយនិងមីស៊ីលប្រឆាំង
14.1 លានដុល្លារសហរដ្ឋអាមេរិកលំដាប់ទី5យន្តហោះចម្បាំងនាវារាជរបស់ចិនដែលមានឈ្មោះថាឈឹងទូជា20ឈឹងទូជា20មានរហស្សនាមថាយន្តហោះចម្បាំងនាវារាជវាគឺជាយន្តហោះចម្បាំងដ៏ទំនើបរបស់ចិនវាត្រូវបានផលិតឡើងដោយក្រុមហ៊ុនរបស់ចិនឈឹងទូ Aerospace Corporation វាបានចេញហោះហើរជាលើកដំបូងនៅថ្ងៃទី11ខែមករាឆ្នាំ2011និងត្រូវបានយកមកប្រើប្រាស់នៅថ្ងៃទី29ខែ3ឆ្នាំ2017កងទ័ពដែលប្រើប្រាស់យន្តហោះនេះជាចម្បងគឺកងទ័ពអាកាសនៃកងទ័ពរំដោះប្រជាជនចិនវាត្រូវបានចិនផលិតតាំងពីឆ្នាំ2009មកទល់នឹងពេលបច្ចុប្បន្នបានចំនួនជាង210គ្រឿងនេះបើគិតត្រឹមឆ្នាំ2023ឈឹងទូជា20មានអ្នកបញ្ជីចំនួនម្នាក់មានបណ្ដាប្រវែង 21.2 ម៉ែត្រមានប្រវែងស្នាប់ 13.01 ម៉ែត្រមានកម្ពស់ 4.69 ម៉ែត្រមានទំហំស្នាប់ 73 ម៉ែត្រការ៉េទម្ងន់តតេរបស់យន្តហោះចម្បាំងនេះមាន17តោនទម្ងន់សរុបមាន25តោនហើយទម្ងន់សរុបនៅពេលហោះហើរមាន37តោនចម្ងាយហោះហើររបស់ J20 មាន 5,500 គីឡូម៉ែត្រយន្តហោះចម្បាំងនេះត្រូវបានបំពាក់សហភាពទំនើបទំនើបជាច្រើនប្រភេទហើយបើគិតជាទម្ងន់វិញវាអាចផ្ទុកសហភាពបានចំនួន11តោនរីឯតម្លៃវិញនៅក្នុងមួយគ្រឿងឈឹងទូជា20មានតម្លៃប្រហែលជា110ដុល្លារសហរដ្ឋអាមេរិកលំដាប់ទី4យន្តហោះចម្បាំងសុខខយសុខ35របស់រុស្ស៊ីសុខ35គឺជាប្រភេទយន្តហោះចម្បាំងពងបុកងារនិងធ្វើការវាប្រហារបានយ៉ាងល្អពីផ្ទៃអាកាសទៅកាន់ផ្ទៃអាកាសវាត្រូវបានឌីហ្សាញឡើងដោយក្រុមហ៊ុនសុខខយ Design Bureau និងត្រូវបានផលិតឡើងដោយក្រុមហ៊ុនសុខខយសុខ35បានចេញហោះហើរជាលើកដំបូងនៅថ្ងៃទី19ខែកុម្ភៈឆ្នាំ2008ហើយវាត្រូវបានគេយកមកប្រើប្រាស់នៅក្នុងឆ្នាំ2014កងទ័ពបច្ចុប្បន្នដែលប្រើប្រាស់យន្តហោះនេះជាចម្បងមានដូចជាកងទ័ពអាកាសរបស់រុស្ស៊ីនិងកងទ័ពអាកាសរបស់កងទ័ពរំដោះប្រជាជនចិនវាត្រូវបានផលិតចន្លោះឆ្នាំ2007មកទល់នឹងពេលបច្ចុប្បន្នបានចំនួនប្រហែលជា150គ្រឿងយន្តហោះចម្បាំងសុខ35មានអ្នកបញ្ជីចំនួនម្នាក់មានបណ្ដាយប្រវែង 21.9 ម៉ែត្រមានប្រវែងស្នាប់ 15.3 ម៉ែត្រនិងមានកម្ពស់ 5.9 ម៉ែត្ររីឯទំហំស្នាប់របស់វាមាន62ម៉ែត្រការ៉េទំងន់តតេរបស់វាមាន19តោនទំងន់សរុបមាន25តោនរីឯទំងន់សរុបនៅពេលហោះមាន34តោន500គីឡូក្រាមយន្តហោះចម្បាំងនេះមានល្បឿនអតិបរមា 2,400 គីឡូម៉ែត្រនៅក្នុងមួយម៉ោងរីឯល្បឿនធម្មតារបស់វាមាន 1,770 គីឡូម៉ែត្រនៅក្នុងមួយម៉ោងវាអាចធ្វើដំណើរបានចម្ងាយជាង 3,600 គីឡូម៉ែត្រវាអាចហោះហើរបានរយៈកម្ពស់18គីឡូម៉ែត្រផុតពីផ្ទៃរបស់ផែនដីនៅលើយន្តហោះចម្បាំងនេះមានបំពាក់ដោយសហភាពទំនើបទំនើបដែលមានដូចជាកំភ្លើងយន្តរ៉ុកកែតមីស៊ីលហើយនិងគ្រាប់បែកនៅក្នុងគ្រឿងសុខ35មានតម្លៃ43ដុល្លារសហរដ្ឋអាមេរិកលំដាប់ទី3យន្តហោះចម្បាំងសុខខយសុខ30សុខ30គឺជាយន្តហោះចម្បាំងភូមិបុកងាររបស់ប្រទេសរុស្ស៊ីវាអាចធ្វើការវាប្រហារពីផ្ទៃអាកាសទៅកាន់ផ្ទៃអាកាសបានយ៉ាងល្អប្រសើរជាងការវាប្រហារពីផ្ទៃអាកាសមកកាន់ផ្ទៃដីវាត្រូវបានផលិតឡើងដោយក្រុមហ៊ុន KNAAPO និងក្រុមហ៊ុន Ikut Corporation វាបានចេញហោះហើរជាលើកដំបូងនៅថ្ងៃទី31ខែធ្នូឆ្នាំ1989និងត្រូវបានគេយកមកប្រើប្រាស់នៅក្នុងឆ្នាំ1996នៅក្នុងពេលបច្ចុប្បន្នវាត្រូវបានប្រើប្រាស់ជាចម្បងដោយកងទ័ពអាកាសរបស់រុស្ស៊ីកងទ័ពអាកាសរបស់ប្រទេសអាល់ហ្សេរីកងទ័ពអាកាសរបស់ប្រទេសអាមេនីនិងកងទ័ពអាកាសរបស់ប្រទេសវៀតណាមវាត្រូវបានផលិតចន្លោះឆ្នាំ1992មកទល់នឹងពេលបច្ចុប្បន្នហើយមានចំនួនជាង630គ្រឿងយន្តហោះចម្បាំងនេះមានមនុស្សបញ្ជីចំនួន2នាក់មានបណ្ដាប្រវែង 21.93 ម៉ែត្រមានប្រវែងស្នាប់ 14.7 ម៉ែត្រ
មានកម្ពស់ 6.36 ម៉ែត្រទំហំស្មាប់របស់វាមាន62ម៉ែត្រការ៉េទំនួនតទេមាន17តោន700គីឡូក្រាមទំនួនសរុបមាន24តោន900គីឡូក្រាមនិងទំនួនអតិប្រមានៅពេលហោះហើរឡើងមាន34តោន500គីឡូក្រាមយន្តហោះចម្បាំងនេះអាចធ្វើដំណើរបានចម្ងាយអតិប្រមា2120គីឡូម៉ែត្រនៅក្នុងមួយម៉ោងរយៈចម្ងាយហោះហើររបស់វាមានជាង3000គីឡូម៉ែត្ររយៈកម្ពស់ដែលវាហោះហើរចូលទៅក្នុងផ្ទៃអាកាសមាន17គីឡូម៉ែត្រជាងរីឯសពីវុធសំខាន់ៗដែលត្រូវបានបំពាក់នៅលើចន្ទហោះចម្បាំងនេះមានកំភ្លើងយន្តរ៉ូកែតមីស៊ីលនិងក្របៃចំពោះតម្លៃរបស់វាវិញនៅក្នុងមួយគ្រឿងសុខ30មានតម្លៃ480លានដុល្លារសហរដ្ឋអាមេរិកលំដាប់ទី2យន្តហោះចម្បាំង General Dynamics F111 Aqua នេះគឺជាយន្តហោះចម្បាំងហោះហើរចម្ងាយមធ្យមពហុមុខងាររបស់សហរដ្ឋអាមេរិកវាអាចត្រូវបានប្រើប្រាស់ជាយន្តហោះចម្បាំងនិងជាយន្តហោះទំនាក់ក្របបែកយុទ្ធសាស្ត្រវាត្រូវបានផលិតឡើងដោយក្រុមហ៊ុន General Dynamics វាបានចេញហោះហើរជាលើកដំបូងនៅថ្ងៃទី21ខែធ្នូឆ្នាំ1964និងត្រូវបានគេយកមកប្រើប្រាស់នៅថ្ងៃទី18ខែកក្កដាឆ្នាំ1967យ៉ាងណាក៏ដោយយន្តហោះប្រភេទនេះត្រូវបានកងទ័ពអាមេរិកដាក់ឱ្យចូលនិវត្តន៍បានអស់ទៅហើយចំនួននៃការផលិតរបស់វាមានរដូវទៅជាង560គ្រឿងយន្តហោះចម្បាំងនេះមានអ្នកបញ្ជាចំនួន2នាក់មានបណ្ដោយប្រវែង 22.40 ម៉ែត្រមានប្រវែងស្លាប19ម៉ែត្រនិងមានកម្ពស់ 5.22 ម៉ែត្ររីឯទំហំស្លាបរបស់វាមាន 61.07 ម៉ែត្រការ៉េទំនួនតេរបស់យន្តហោះចម្បាំងនេះមាន21តោន410គីឡូក្រាមរីឯទំនួនសរុបរបស់វាមាន37តោន557គីឡូក្រាមហើយទំនួនអតិប្រមានៅពេលហោះឡើងមាន45តោន359គីឡូក្រាមវាអាចធ្វើដំណើរបានចម្ងាយ5940គីឡូម៉ែត្ររីឯល្បឿនអតិប្រមារបស់យន្តហោះចម្បាំងនេះមាន2656គីឡូម៉ែត្រនៅក្នុងមួយម៉ោងរយៈកម្ពស់ដែលវាអាចហោះហើរចូលទៅក្នុងផ្ទៃអាកាសផុតពីផ្ទៃរបស់ផែនដីមាន20គីឡូម៉ែត្ររីឯសពីវុធដែលត្រូវបានគេបំពាក់នៅលើវាមានកំភ្លើងយន្តមីស៊ីលហើយនិងក្របបែកតម្លៃរបស់យន្តហោះចម្បាំងនេះនៅក្នុងមួយគ្រឿងមាន25លានដុល្លារសហរដ្ឋអាមេរិកលំដាប់ទី1យន្តហោះចម្បាំងដែលមានទំហំធំជាងគេគឺយន្តហោះចម្បាំង Tupolev Tu-28 របស់រុស្ស៊ីយន្តហោះចម្បាំងនេះត្រូវបានផលិតឡើងដោយក្រុមហ៊ុន Voronezh Aircraft Production Association និងត្រូវបានឌីហ្សាញឡើងដោយក្រុមហ៊ុន Tupolev វាត្រូវបានគេដាក់ហោះហើរជាលើកដំបូងនៅថ្ងៃទី18ខែ3ឆ្នាំ1961និងត្រូវបានសូវៀតយកមកប្រើប្រាស់នៅក្នុងឆ្នាំ1964ក៏ប៉ុន្តែវាត្រូវបានគេដាក់ចូលនិវត្តន៍តាំងពីឆ្នាំ1990ហើយវាត្រូវបានប្រើប្រាស់ជាចម្បងដោយកងទ័ពអាកាសរបស់ប្រទេសសូវៀតយន្តហោះចម្បាំងនេះត្រូវបានគេផលិតនៅក្នុងចំនួន198គ្រឿងដោយនៅក្នុងនោះ10គ្រឿងត្រូវបានគេផលិតសម្រាប់ការហ្វឹកហ្វឺនវាមានអ្នកបញ្ជាចំនួន2នាក់មានបណ្ដាប្រវែង 30.06 ម៉ែត្រមានប្រវែងស្លាប 17.53 ម៉ែត្រនិងមានកម្ពស់ 7.15 ម៉ែត្រទំហំស្លាបរបស់វាមាន 96.94 ម៉ែត្រការ៉េទំនួនតេរបស់យន្តហោះចម្បាំងនេះមាន24តោន500គីឡូក្រាមទំនួនសរុបរបស់វាមាន40តោននឹងទំនួនអតិប្រមារបស់វាចន្លោះពី43តោនទៅដល់43តោន700គីឡូក្រាមយន្តហោះចម្បាំងនេះអាចធ្វើដំណើរនៅក្នុងចម្ងាយ1560គីឡូម៉ែត្រនិងមានល្បឿនអតិប្រមា1665គីឡូម៉ែត្រនៅក្នុងមួយម៉ោងរយៈកម្ពស់ដែលវាហោះហើរចូលទៅក្នុងផ្ទៃអាកាសផុសពីផ្ទៃផែនដីមាន15គីឡូម៉ែត្រជាងយន្តហោះចម្បាំងនេះមានឈ្មោះដើមថា Tu-128 ហើយអង្គការ NATO បានហៅឈ្មោះវាថា Fiddler បុរីមេគង្គឡែនបានអភិវឌ្ឍគម្រោងធំទី3 Mekong City ដែលមានមុខផ្ទះបែបអឺរ៉ុបចំនួន5ប្រភេទផ្ទះគឺ Villa King, Villa Queen, Villa Plus, Villa កូនកាត់និងផ្ទះអាជីវកម្មបង់ត្រឹម400ដុល្លារក្នុងមួយខែបញ្ចុះតម្លៃរហូតដល់ 12% បង់រំលោះឥតគិតការប្រាក់រហូតដល់24ខែសូមតាក់ទងមកកាន់លេខ061 955 9999ដើម្បីសាកសួរព័ត៌មានលម្អិតបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនឹងជោគជ័យនៅទីនេះ